បាទជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះយើងខ្ញុំមានវីដេអូមួយចង់បង្ហាញអ្នកទាំងអស់គ្នាវាស្តៀងនឹងវីដេអូមុនដែរទៅនឹងការ clean head របស់ printer ប៉ុន្តែថ្ងៃនេះយើងមកមើលកណ្ដុង630ឬក៏623អីដូចតែគ្នាអូខេwe going to clean the printer head Canon MG-6100 so first you need to press home and then you scroll to the word set up ហ្នឹងហើយអញ្ចឹងយើងចុច home ហើយយើងមករកពាក្យថា set up មកនេះ set up នេះ set up ហើយបន្តមកទៀត after that you see maintenance អញ្ចឹងយើងឃើញពាក្យថា maintenance ហើយយើងចូលកន្លែង maintenance ហ្នឹងមកនេះថា maintenance perform device maintenance and adjustments អញ្ចឹងយើងចុចកន្លែងហ្នឹងមកនេះអូខេបងប្អូនឃើញទេណាចុចមកអូខេមកបាទអូខេមកយើងឃើញprint nozzle check pattern you see print nozzle check pattern and then if you want to know how the quality your print head is you go into press OK and then you see the letter coming out អញ្ចឹងយើងចុចអូខេមកយើងមើលกระดาษហ្នឹងសិនថាវាដាច់ពណ៌អីខ្លះអញ្ចឹងណាប៉ុន្តែក្នុងករណីដែលវាអត់ដាច់គឺយើងអត់ clean ទេអានេះគ្រាន់តែឧទាហរណ៍ឲ្យអ្នកទាំងអស់គ្នាមើលទេ Okay now you see the qualities of your print head is good it's good like this you do not need to clean it អញ្ចឹងបើសិនយើងឃើញដូចនេះហើយគឺយើងអត់ចាំបាច់ clean វាទេប៉ុន្តែគ្រាន់តែឧទាហរណ៍ឲ្យអ្នកទាំងអស់គ្នាមើលថាត្រូវរបៀប clean ហ្នឹងមិនអូខេអញ្ចឹងបើសិនជាយើងឃើញអញ្ចេះហើយវាថាវាស្អាតណា all A this one is good all A is good also B is good and bad together or we can say not good B អញ្ចឹងបើសិនជា A ទាំងអស់ដូចក្នុងกระดาษនេះអញ្ចឹងគឺល្អហើយណាអញ្ចឹងយើងអត់ចាំបាច់ clean ទេតែបើសិនជាមានដាច់ខ្លះអីខ្លះអញ្ចឹងមកដូចជាក្នុង B នេះវាមានឆ្នោតអញ្ចឹងណាគឺអញ្ចឹងយើងត្រូវការ clean អញ្ចឹងបើសិនយើង clean យើងជ្រើសរើសយក also B ណា also B ហើយយើង press OK if you need to clean you choose also B and then you press OK okay now I return no or you អញ្ចឹងឬក៏យើងឃើញថាម៉ាស៊ីនយើងហ្នឹងវាដាច់ទឹកថ្នាំហើយណាដាច់ទឹកថ្នាំហើយយើងមិនបាច់ check pattern ទេយើងចូលមកនៅក្នុង maintenance ដដែលយើងយកពាក្យថា cleaning តែម្ដងទៅវាចេញហើយសម្រាប់ deep cleaning នេះគឺវាត្រូវការចំណាយទឹកថ្នាំច្រើនហ្នឹងហើយ630 623ដូចតែគ្នាទេអរគុណច្រើនសម្រាប់វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាអាចសាកមើលទៅបើសិនជាម៉ាស៊ីនអ្នកទាំងអស់គ្នាមានដាច់ពណ៌ដាច់អីអញ្ចឹងយើងចូលមកកន្លែង clean ហើយនៅពេលដែលយើង check ហើយនៅពេលដែល clean ហើយវានឹងឲ្យយើង check ម្ដងទៀតណាអរគុណច្រើនទាំងអស់គ្នាបាយបាយ